រឿងអំណាចស្នេហ៍សាតានភាគទី3ផុងសំឡេងលាន់កងរំពងចេញពីលោហៈខ្មៅរលោងបាញ់ឡើងទៅលើពីក្របទួនគំរាមនាងតូចដោយប្រយោលម៉ារីនទប់ជំហានជើងបន្តិចតែក៏មិនបានងាកក្រោយមើលពួកវាឡើយខួរក្បាលចាប់ផ្ដើមធ្វើការគិតរកផ្លូវចេញស្របពេលកន្ទុយភ្នែករេប៉ះធុងសម្រាមធំនៅក្បែរផ្លូវបើនាងហ៊ានតែឈានទៅមុខមួយជំហានទៀតយើងនឹងបាញ់បំបាក់ជើងនាងភ្លាមខ្ញុំមិនដែលមានគំនុំជាមួយអ្នកណាទេហើយកាន់តែមិនដែលស្គាល់ពួកឯងដូចគ្នាហេតុអីចង់ចាប់ខ្លួនខ្ញុំម៉ារីនបែរក្រោយទៅប្រឈមមុខជាមួយពួកវាម្ដងទៀតនាងនៅតែរក្សាទឹកមុខដែរមិនបង្ហាញភាពស្លន់ស្លោតក់ស្លុតចេញមកដែលមនុស្សស្រីធម្មតាមិនអាចធ្វើបានវាមិនមែនជារឿងដែលនាងត្រូវដឹងពួកឯងនៅឈរមើលស្អីទៀតឆាប់ឡើងទៅបាទនាងមិនបានឈរស្ងៀមឲ្យអ្នកណាចាប់ឡើយរុញធុងសម្រាមដែលមានសុទ្ធតែសម្រាមទៅរកពួកវាហើយរត់គេចយ៉ាងលឿនតាមដែលអាចធ្វើបានផុសព្រុសកាយតូចល្អិតជ្រមុញដួលព្រុសលើដីពេលគ្រាប់កាំភ្លើងបាញ់ទម្លុះសាច់ផ្លូវពីម្ខាងទៅម្ខាងឈាមក្រហមខាប់អន្ធើបាញ់ចេញពីមុខរបួសភ្លាមព្រមជាមួយការឈឺចាប់រួមរឹតដល់ស្ពឹកជើងម្ខាងម៉ារីនខ្ជិបបូមាត់ណែនដកដង្ហើមដង្ហក់សម្លឹងមើលឈាមដែលហូរច្រោកយ៉ាងច្រើននាងសឹងតែបាត់បង់ស្មារតីព្រោះជាលើកដំបូងក្នុងជីវិតជួបនឹងស្ថានភាពបែបនេះនាងមិនធ្លាប់ឈឺមិនធ្លាប់មានរបួសនាងត្រូវថ្នាក់ថ្នមមើលថែយ៉ាងល្អពីលោកពូនិងគ្រួសារនាងតូចពង្រឹងស្មារតីមិនចុះចាញ់ទប់ខ្លួនក្រោកឈរទាំងញ័រជើងទ្រើកតែនាងមិនបានស្រក់ទឹកភ្នែកឬបន្លឺសំឡេងធ្ងួចធ្ងរឡើយនាងសម្លឹងពួកវាដោយពន្លឺភ្នែកក្រហមញ៉ាំងមុននឹងបែរទៅរកថ្នល់ដែលមានពន្លឺភ្លើងឡានជិះពីចម្ងាយភ្លឺចិញ្ចែកស្រីចង្រៃនោះចង់ធ្វើស្អីម៉ារីនក្លាហានលើសពីអ្វីដែលពួកវាគិតមុនពេលដែលក្រុមមនុស្សអាក្រក់មកដល់នាងតូចស្ទុះវឹងទាំងអូសជើងឈឺស្ពឹកទៅឈរកណ្ដាលថ្នល់ដើម្បីសុំជំនួយពីឡានដែលបើកឆ្លងកាត់ដោយមិនខ្លាចសេចក្តីស្លាប់ព្រោះវាល្អជាងការនៅស្ងៀមឲ្យពួកនោះចាប់ខ្លួនងើតសំឡេងកង់ឡានគិតជាមួយផ្លូវលាន់សំឡេងត្រហឹងអឹងកងកាត់ភាពស្ងប់ស្ងាត់ខណៈរថយន្តស៊េរីទំនើបពណ៌ខ្មៅរលោងរិចអង្គួតជាន់ហ្វ្រាំងគំហកពីចម្ងាយលាន់សំឡេងត្រហឹងអឹងកងហើយដោយសារតែល្បឿនដែលស្ទុះលឿននោះទើបធ្វើឲ្យឡានរិចអង្គួតក្រវីពេញផ្លូវងើតផាំងចង្រៃវាជាសំឡេងចុងក្រោយដែលបន្លឺពីបូមាត់ក្រាស់មុនពេលដែលឡានទៅប៉ះរាងកាយតូចស្ដាងឲ្យខ្ទាតទៅម្ខាងហើយជ្រុលចង្កូតទៅបុកទ្រូងផ្លូវលាន់ផាំងក្រឡាប់ផ្ងាជើងច្រងៀងខណៈនាងតូចដួលបោកក្បាលមួយទំហឹងលើថ្នល់កៅស៊ូសន្លប់បាត់មាត់ឈឹងភ្លាមទាំងឈាមហូរស្រោចរាងកាយបឹបព្រុសសូមចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីបានភាគថ្មីទៀត។